là xóa cùng thuê mà cắn xích GP và xích những cái bật bật gì tí chơi và bật gì tí chơi xích này vào tôi thằng một tí chơi chưa bằng một robot này cứ được rồi để tí chơi miên chà rạp hơn tôi qua xây và cái này miên bật chuẩn ốp chiến hay nâng bội muôn qua xây và là phong mùi và phong mùi và mùi sôn mà với xích những cái bật gì xích muốn cứ xích gì direct và xích trong bầy nọc đó à xích mà chính chia nó xong thế và vậy sai rồi anh vậy sai sai not long day charaba noi boy mon dak thrak to krau at pat play tiet charaba mon chặt sẵn à lập lịch ừ bác sĩ chú băng mà đu kè bàn lo bình mà mình mà chạy crawl đi rồi play boy mon mà play boy mon mà alo tụt mũi mũi smile mà chạy crawl đi chánh tiết ơi tỏ vị trở nào bảo chánh crowd chặt bao bảo chánh crowd lập bóng pi và pi toàn mùi rồi sợi tròn đó mà bây giờ thì trọ mà ôi dồi rốt trôi không rốt trôi tới đang về mặt định kia bây giờ lăng lơi tới mặt ấy à bằng
អឺសួរមករកដូចគ្នាបាទលោកពងពីស្មើអូ3ឡង31ទីទៀតពង4បាទ4ហើយបងយកស្មើដូចគេមកស្វីត្រូវវិញអើបចេញក្រៅបាល់បាទនេះចូលទេបាទចូលមែនណាយកប្លុកដល់ល្អពេញពីយកដៃទៀតល្អណាស់ទីហត់ជាងបាទអត់ទស្សនាជំតតទៀតបាទ4 2បាទចំមន្តីជើចាប់ស្អាតណាស់ចេញទៀតបាទលកង5បាទ5ហើយបាទ5 2បាទចេញក្រៅអូឡោណាអូបងជប់បងជប់ដល់ណាបាទចាប់ស្អាតណាស់ទីជើបងយោយធ្ងន់ណាស់បាទកុំប្រហែសកុំប្រហែសឈោឆ្វេងបាទកុំប្រហែសមុខមាត់ឡើយមុខមាត់បាទមកទៀតបាទចោះចោះយកដីទេឈន់អូបាទដីសតបាទឥឡូវពង6បាទ6 2បាទ6 6យល់ឡើង2 1អូរពងខលរត់អូយបើមកលីមកចង់បាក់ដៃយានគេថាចង់បាក់ដៃគាត់មកមកបាទដីសតចេញក្រៅអត់បែកទៅក្រៅដូចគ្នាបាទយោយ
ធ្ងន់ធ្ងន់អីយ៉ាធ្ងន់ដូចគ្នាណាបាទធ្ងន់ទៅធ្ងន់មកណាម៉ាត់ដាច់ដូចគ្នាទៅគ្នាឈ្នះមកស្វិចទៅសាប់បិទស្វិចបែកបាំងទៀតបងអាយយបាក់ជើងហ្នឹងឡោះជើងដល់អាយយលឺព្រុបអាយយបាក់ជើងអស់បងលេខផ្លាប់ទៅវិញមកអើពីលើលើអពងពងអំពលអំពលមួយចាញ់ទៀតពង8បាទ8ទៅលំមួយឥឡូវដូរលីមួយច្រាត់ໄວចាញ់រហូត4គ្រាប់ពង9បាទបោយមួនវៃស៊ីស៊ីបាទ9មួយគ្រាប់អូប៉ាងទៅក្រៅអស់លីងវៃស៊ីវៃមចូលលើកណែបាទ9-1អឺស៊ីទៀតបាទ10បាទ10ទល់នឹង1ចេញក្រៅបុយមួយមកស្វិញកាច់ពង2បងពី10បាទអូលីក្លាប់វិញជាមក
ច្រកបាទច្រកទៀតលើចូលទៀតបាទអាយយធ្ងន់ធ្ងន់ណាស់បាបាទ ពង 3 បាទ 3 10 បាយអីយ៉ូធន់ធន់បាទស្អាតត្រង់ចេញក្រៅពីឈ្មោះអូបអីយ៉ូយកាច់កាច់ដែរមកចូលហ៊ានទៅវិញទេចាញ់ទៀតអត់ឆ្លងទេបាទ4បាទ4ទៅនឹង10អាយ៉ាតាមទៅរែកវិញបាទទឿនឡើយអឺអីយ៉ូយពង5បាទ5 10បាទអូដូចកេះទៀតបាទខ្លីខ្លីទៅណាបាទមាត់ល្អណាស់បាទពីលើទៀតបាទអលម៉ោទៀតបាទ10ទៅនឹង5អឺចូលហើយផ្លាប់ពង11បាទ11ទៅនឹង5បាទឡើងឡើងទៅរដែរបាទឥឡូវមកយកវាឈន់អុកបាទអឺប៉ែលទៅក្រៅអូអត់ស៊ីទេណៃអូបាទលេងសើចទៅបាទបាទបន្ទុកលេងសើចទៅបាទខ្នោបាទបែកបានយូរអូចូលស្មោកមើលឡោះបាំងបាទឡោះ12បាទ
12ទល់នឹង5មកទៀតបាទដាច់ចកេះទៀតបាទ13បាទ13ទល់នឹង5បាទបងមកយឺនកន្លងមកទៀតហើយសាបែកបាំងបាទបែកអស់លេងC ទៀត14បាទ14ហើយបាទ14ទៅនឹង5បាទមកគ្រាប់ចុងក្រោយបាទតែទៀតបាទ14ទល់នឹង5ដូអត់ឆ្លងទៀតបីសុតបងឯណាលោកអើយឯងមកអីមើលមែនទេថតកែសេចបាទហើយបាទជ័យជំនះគឺបានមកខាងឆ្មាត់អូបាទអរគុណបាទចំពោះការទស្សនាវីដេអូនេះគុណច្រើនបាទ